សូមជួយសមាជិកកីឡាករប្រដាល់ទាំងខ្មែរគូពិសេសទាំងមួយបងគោលក្រហមកីឡាករលីកសេខុងកាបាចៅទី1ទម្ងន់51គីឡូក្រាមជាកីឡាករមកពីកីឡាករបរិយាមេកបងគោលជាតំបន់ទីសម័យនៅកីឡាករអេនខាន់ដិតហើយមកឆៃដួងឆៃ50គីឡូក្រាមជាកីឡាករមកពីកីឡាករថៃមកសរសេរសុខគុណខ្មែរហើយចាញ់ហើយមកប៉ានឹងមិត្តថៃអាមួយឆ្នាំថែមគេរហូតតែនោះឲ្យថែមឲ្យខ្លះណាវាលើកជើងតរគេថាថៃលើកជើងប៉ះឡើងគេមកទៅដួលតែដួលមកទៅថោថែមមកកាយទៀតហើយកាយខ້ອຍបាយមកខ້ອຍអាពួកបន្ទីចក្រងត្រៀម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 ប្រងព្រឹត្តិគុណប្រដាំក្បែរកំពូលអ្នកប្រយុទ្ធគូស្ត្រង Fighter on Fire គូពិសេសទី1ទឹកទី1Thank you.
ចប់ទឹកទី1ពិសេសទី1ទឹកទី2Thank you.
Aku dah pikir tu strong fire, jalan fire, aku bisa dimulai. Tertibun.
កីឡាករលីមសៃហុងឈ្នះកីឡាករតូគីយូដោយពិន្ទុ